Iceland and Home tính ថ្ងៃនេះសម្រាប់លោកអ្នកនិងកូនចៅនៅថ្ងៃអនាគតបន្ទាប់ពីមានការបិទមិនអោយកសាងសំឡងនានានៅឯវត្តទួលរាជានោះក៏ប៉ុន្តែរូបបដិមានានាត្រូវបានជន់អនាមិត្តលួចបំផ្លាញវត្តទួលរាជាដែលស្ថិតនៅក្នុងភូមិលេខ8ឃុំពោបានស្រុកកោះធំខេត្តកណ្ដាលបន្ទាប់ពីមានរឿងអាស្រូវអរយៈពេល1ឆ្នាំហើយត្រូវបានក្រសួងធម្មការនិងសាសនាព្រមទាំងព្រះគណៈសង្ឃរាជបញ្ជាឲ្យបិទវត្តមិនអនុញ្ញាតឲ្យកសាងបន្តទៀតឃើញថាសពថ្ងៃនេះរូបបដិមានានានៅក្នុងវត្តត្រូវបានជន់ខលខូចលួចបំផ្លិចបំផ្លាញរួចទម្លាក់កំហុសមកលើព្រះសង្ឃព្រះដាច់គុណទេពសវណ្ណព្រះចៅអធិការស្ដីទីគង់នៅវត្តទួលព្រះរាជាដែលត្រូវបានក្រសួងធម្មការចាត់តាំងបន្ទាប់ពីលោកធានវុធីត្រូវបានបណ្ដេញចេញពីវត្តបានមានសង្ឃដីកាថាពិតជាមានជនខលខូចលួចបំផ្លិចបំផ្លាញរូបបដិមាក្នុងវត្តខ្លះខ្លះមែនដោយចង់ទម្លាក់កំហុសមកលើព្រះអង្គក្នុងនាមជាអ្នកដឹកនាំបន្តនៅក្នុងវត្តព្រះដាច់គុណបានបញ្ជាក់បន្តថាព្រះអង្គមិនអាចថែរក្សាវត្តបានគ្រប់ជ្រុងជ្រោយនោះទេដោយសារតែទីទួលវត្តទួលព្រះរាជាមានទីធ្លាធំទូលំទូលាយចំណែកឯព្រះសង្ឃគង់នៅមានចំនួនតិចជាងមុនគួររំលឹកថាលោកធានវុធីត្រូវបានក្រសួងធម្មការនិងសាសនាដកតំណែងចេញមិនអោយគ្រប់គ្រងកសាងវត្តទួលព្រះរាជាជាបន្តទៀតតាំងតពីខែសីហាឆ្នាំ2014ដែលចោទថាការកសាងវត្តហាក់មានទំនោរទៅរកព្រហ្មញ្ញសាសនាព្រមទាំងតាំងខ្លួនឯងជាព្រះសិហមេត្រីទៀតផង